ប៉ុន្តែយោគីត្រូវតែមានស្មារតីដឹកខ្លួនហ្នឹងហើយពេលដែលមានហ្នឹងមកជ្រៀតក្នុងចិត្តត្រូវមានសតិរលឹកតន់ញាតតឹងតន់ថាអាត្មាអញមិនគួរនឹងគិតនឹកបដិបដោយចិត្តហ្នឹងទៅរករឿងរ៉ាវអ្វីផ្សេងផ្សេងក្រៅអំពីទាំងហើមចូលទាំងហើមចេញនឹងគេម្ល៉េះហើយធ្វើឲ្យចិត្តរបស់យើងហ្នឹងអាចដោះដៃពីគ្រឿងបហារបស់មាហ្នឹងឯងពួកតណ្ហាហ្នឹងចេណារបស់មាទី5ចម្រើនទៅហ្នឹងធ្វើឲ្យយើងច្អុះកាយច្អុះចិត្តដូចជាងោកបន្តិចងក់បន្តិចចិត្តនឹងជ្រុបក្នុងអារម្មណ៍អុយយូយូទៅនឹកអីផ្សេងលែងដឹងខ្យល់ទៅហើមចូលទៅហើមចេញព្រោះថៃនិមិត្តរឿងបហារបស់មាថៃនិមិត្តដូចជាលែងចង់ទៅមុខខ្ញុំលែងចង់ទៅមុខចិត្តនឹងរីរែកដូចខ្លាចរអាហ្នឹងហើយរអានៅក្នុងចិត្តរបស់យើងហ្នឹងឯងធ្វើឲ្យធូរថយជ្រុកជ្រាកនៅក្នុងចិត្តហ្នឹងអត់ស្ទុះហើយសតិហ្នឹងបាត់បង់ហើយស្ថិតនៅក្នុងអំណាចនៃថៃនិមិត្តធ្វើឲ្យចិត្តរបស់យើងនឹងឯងកាន់តែងប់ជ្រុបទៅក្នុងអារម្មណ៍លះឲ្យយើងប្រមូលចិត្តបដោះនៅសតិបញ្ញារបស់យើងនឹងឯងផ្គងទៅរកទាំងហើមចូលទាំងហើមចេញឲ្យរឿយរឿយបានអាចជួយសង្គ្រោះចិត្តរបស់យើងឲ្យផុតចាកអំពីការប្រហារនៃសេនារបស់មីនឹងបានមីនឹងបានពួកថៃនិមិត្តនឹងឯងថៃនិមិត្តនឹងឯងតែយើងជួបគ្រប់គ្នាទាំងអស់គ្រប់គ្នាទាំងអស់នឹងឯងជួនកាលទៅយើងចម្រើនទៅរឿយរឿយទៅពីពោះពួកមាទាំងឡាយហ្នឹងសេនារបស់មាទាំងឡាយហ្នឹងតែងតែធ្វើឲ្យចិត្តរបស់យើងនឹងឯងមានសភាពមានសភាពឆាប់រាយមាយបើវិចិកិច្ឆាហ្នឹងឆាប់រាយមាយកាលពីយើងមិនទាន់ចម្រើនមិនទាន់បាក់បាត់ហ្នឹងដូចជាមិនសូវអីទេដល់តែមកចម្រើនទៅដូចជារាយមាយដែតដូងនៅក្នុងចិត្តនឹងសូវមាំសូវមានឆន្ទៈសូវមានបិតិគិតច្រើនផ្អល់ខ្វាយច្រើនផ្អោនមកបង្អោនចិត្តទៅនឹករកការងារអីណាដែលធ្លាប់ទុកពលំបាកចិត្តនឹងឯងបើមាននឹងឯងវាទៅឲ្យរីករាយជាមួយនឹងអ្វីដែលយើងធ្លាប់ពិបាកនោះវិញនឹងមានសេចក្តីសង្ស័យទៅលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធ
រហូតដល់ធ្វើឲ្យចិត្តរបស់យើងនឹងអស់សទ្ធាក៏មានដែរអស់សទ្ធាប៉ុន្តែត្រូវតែប្រដោះនៅសតិនិងបញ្ញាលួងលោមចិត្តរបស់យើងបន្តិចម្ដងបន្តិចម្ដងសតិនឹងជាធម៌មានឧបការៈអាចរក្សាចិត្តរបស់យើងនឹងឲ្យធ្ងន់ជាមួយនឹងសទ្ធានឹងឡើងវិញជានិការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធសតិនឹងជួយឲ្យមានកម្លាំងកាយកម្លាំងចិត្តឲ្យកើមចិត្តធ្ងន់នៅក្នុងអារម្មណ៍គឺទាំងហើមចូលទាំងហើមចេញបញ្ញានឹងសង្កេតវិនិច្ឆ័យតាមដានឲ្យរឿយរឿយទៅរឿយរឿយទៅនេះសិតទៅជាគ្រឿងបហារបស់សេនានិមាគឺគាត់នៅសេនាទេជាជុំព្រមីរាតិរេកនឹងហិតតើវាអស្ចារ្យជាងនឹងទៅទៀតនេះគាត់នៅសេនាតិចតួចធ្លាប់អាស្រ័យឬក្នុងចិត្តតែមករំខានចិត្តរបស់យើងនឹងពួកសេនាទៀតធ្វើឲ្យចិត្តរបស់យើងនេះឯងនឹករជាប់ជំពាក់ដែលធ្លាប់អាស្រ័យបានសេចក្តីសុខជាមួយនឹងកិច្ចការទាំងឡាយទាំងពួងក៏ធ្វើឲ្យចិត្តនឹងគិតថាការបដិបត្តិនឹងវាពិបាកដូចការឲ្យទៀនទៅធ្វើបុណ្យធ្វើទៀននោះដូចសบายស្រួលជាងនេះណាឲ្យប្រវែចិត្តរបស់យើងនឹងឯងកាលពីនៅផ្ទះចិត្តនឹងគិតថាអូមើលទៅគឺអប់សក់លើយណាយធុញទ្រាន់សេចក្តីទុក្ខពិបាកដំណើរនៃជីវិតនេះក្នុងការគ្រប់គ្រងភាពជាគ្រហៀវាស50ឆ្នាំ60ឆ្នាំ70ឆ្នាំនឹងឯងដដែលដដែលបន្សល់តែជារៀបជាធិជំងឺតកាត់នឹងឯងធ្វើឲ្យធុញទ្រាន់ប៉ុន្តែដល់ទៅពេលយើងចម្រើនទៅចិត្តនឹងមាននឹងវាណែនាំឲ្យយើងនឹងវាទៅត្រេកអអ្វីតែយើងធ្លាប់នឿយណាយនឹងឲ្យរីករាយទៅអានឹងវិញមិនសូវពេញចិត្តជាមួយនឹងមេរៀនរបស់ព្រះសម្មាសម្ពុទ្ធទេនេះជាគ្រឿងបហារបស់មាយើងត្រូវយល់តិចម្ដងតិចម្ដងទោះបីជាមានសេចក្តីទុក្ខលំបាកជាទៀតជាអល់យ៉ាងណាព្រះអង្គទ្រង់ទូមានថាអ្នកទាំងឡាយបើមិនយកឈ្នះនៅមាសេនានឹងមានេះទេពួកមានេះមិនដែលឲ្យសក់ដល់បុគ្គលណាទេពេលនោះនៅក្នុងប្រធានសោតព្រះអង្គបញ្ញាថាអាត្មាអញសក់ចិត្តចាញ់សង្គ្រាមប៉ុន្តែមិនឲ្យចាញ់សេនាមានឹងមាឡើយនៅក្នុងសង្សារវត្តនេះពួកមាព្រមទាំងសេនាមានេះ
បើយើងចាញ់ហើយលាក់នៅក្នុងអំណាចនៃមារចិត្តបាបហ្នឹងឯងយើងបំរើនៃកិលេសមារខន្ធសមារអភិសង្ខារសមារនៅទីបំផុតបន្សល់ទៅតែជារៀបជាធិនិងមរណៈសេចក្តីសោកខ្សឹកសួលទុកទោមនោះចង្អៀតចង្អល់ទីបំផុតត្រឹមតែហួសពេលចាញ់កលនៃមាយារបស់មារចិត្តបាបព្រះអង្គទ្រង់ដាច់ញាណនៅក្នុងចិត្តថាដរាបណាមកអញជឿជាក់ទៅលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធដោយមានសទ្ធាមុតមមផងដរាបណាមកអញមានតបៈធរខន្តីសេចក្តីអត់ធន់ក្នុងការទូមានចិត្តនោះផងតរាបណាអាត្មាអញនៅតែមានសេចក្តីប្រឹងប្រែងព្យាយាមទូមានចិត្តបង្អោនទៅក្នុងការសង្កត់សង្កិនជាមួយនឹងពពួកអកុសលផងតរាបណាអាត្មាអញនៅតែមានសតិមានបញ្ញាជឿជាក់ទៅលើវត្តប្រតិបត្តិនេះម្ល៉ោះហើយព្រះសិទ្ធំនោះមិនអាចនឹងឃ្លាតឆ្ងាយចាក់អំពីចិត្តរបស់ព្រះអង្គបានឡើយម្ល៉ោះហើយតែងតែចម្រើននៅដោយសតិផងចម្រើនដោយចិត្តស្ងប់នឹងផងចម្រើនដោយបញ្ញានឹងផងទីបំផុតមាលែងមានមានលែងគ្រប់សង្កត់ចិត្តរបស់យើងបានញាតិញោមខ្លះបានដោះដៃពីនីវរណៈហើយក៏មានសេចក្តីស្ងប់មានគុណធម៌ដែលជាផលក្នុងបច្ចុប្បន្នពេលណាដែលរួចចាក់អំពីការបៀតបៀននៃកិលេសមារហ្នឹងមានចិត្តរីករាយបាមកជានឹងទុនរីករាយទោះបីតិចតួចយ៉ាងណាក៏ដោយចិត្តរីករាយជាមួយនឹងមេរៀនរបស់ព្រះសម្មាសម្ពុទ្ធសតិបញ្ញានេះចិត្តរលឹកតន់ដឹងតន់នេះការសន្សំសន្សំនឹងសន្សំនៅក្នុងអារម្មណ៍ដែលជាឧបាយសម្រាប់ធ្វើចិត្តឲ្យស្ងប់នេះដោយអាណាបានសតិនេះទើបអាចកាត់ផ្ដាច់ដាច់នៅកាមវិតកៈជាបាទវិតកៈអង្សាវិតកៈធ្វើឲ្យចិត្តរបស់យើងនោះឯងមានពលឺមានអានុភាពផុតចាក់អំពីសេចក្តីរាយមាយផុតចាក់អំពីសេចក្តីកង្វល់ផ្សេងផ្សេងបានទើបចិត្តរបស់យើងនឹងមានទីពឹងគឺសតិនិងមានបញ្ញាទើបអាចសាងដំណើរនៃជីវិតប្រព្រឹត្តទៅក្នុងប្រធមតាមកលោកនៃព្រះយុគុលបាអញ្ចឹងព្រះអង្គទ្រង់សរសើរថាណាយោគីដែលបានលះបង់កម្លាំងកាយកម្លាំងចិត្តបណ្ដោះនៅសតិនិងបញ្ញារលឹកនៅក្នុងគុណនៃពធគឺអាណាបានសតិនេះ
រមែងញ៉ាំងនៅគុណធម៌នេះឲ្យសម្រេចទៅតាមលំដាប់ហើយជាបុគ្គលព្យាយាមក្នុងការកាត់ផ្ដាច់នៅពពួកអកុសលនិងបាបធម៌នឹងឯងបដែតចោលបដែតចោលតិចម្ដងតិចម្ដងរហូតដល់ធ្វើឲ្យចិត្តរបស់យើងនឹងដល់ព្រមនៃកុសលកុសលសោប្រសម្បទានឹងបំពេញកុសលនឹងដល់ព្រមលើកុសលនឹងដល់ព្រមហើយទៅចិត្តរបស់យើងនឹងប្របីចិត្តយើងប្រសើរសេមជាណឺអកុសលសេមជាណឺទុកទាំងឡាយទាំងពួងបាទដោយសារតែសតិនិងបញ្ញាជាធម៌ដ៏ប្រសើរជាគ្រឿងរក្សាចិត្តរបស់យើងនឹងឲ្យតាំងមាំនៅក្នុងព្រះសទ្ធំរបស់ព្រះសម្មាសម្ពុទ្ធនេះជាគុណធម៌មួយដ៏ប្រសើរណាស់ដែលខិតខំប្រឹងប្រែងក្នុងការចម្រើនក្នុងការអប់រំនេះនឹងហើយវានឿយវាហត់ក៏ពិតមែនប៉ុន្តែបានផលពីការអប់រំចិត្តនេះចិត្តតាំងគុតតាំងសុខាវហង្សចិត្តតាំងតនតាំងសុខាវហង្សចិត្តដែលបានអប់រំទូមានហើយដោយសតិនិងបញ្ញាទើបនឹងបាននៅសេចក្តីសុខសេចក្តីសុខសេចក្តីសុខនេះកើតឡើងអំពីសេចក្តីស្ងប់ស្ងប់ស្ងាត់ចាក់កាមស្ងប់ស្ងាត់ចាក់អកុសលគឺនិវរណៈដែលជាគ្រឿងសៅហ្មងអញ្ចឹងធម៌នេះដែលយើងសូត្ររឿយរឿយណដ្ឋិសន្តិបរង្គសុខហង្សពមានសេចក្តីសុខដតីឯណាស្មើនឹងសេចក្តីស្ងប់នេះពុំមានឡើយអញ្ចឹងបើគាត់ទៅសូត្រទេវាងាយស្ងប់ទេខ្ញុំក៏ទៅចម្រើនអញ្ចឹងណាជាការសាក់លបងអញ្ចឹងបានន័យថារស់នៅក្នុងអាវាតរបស់ព្រះសម្មាសម្ពុទ្ធនឹងគឺព្រះអង្គទ្រង់មានបំណងទូមានសត្វលោកទាំងឡាយមិនមែនត្រឹមតែចេះទ្រឹស្ដីថាតាមព្រះអង្គទេពុទ្ធសាសនានេះព្រះអង្គត្រាស់ដឹងនឹងឥតមានបំណងក្រន់តែទូមានឲ្យសត្វលោកចេះថាតាមព្រះអង្គឯងគឺសំខាន់នឹងលោកមានបំណងចង់ទូមានសត្វលោកនោះឲ្យសិក្សាចម្រើនបប្រតិបត្តិឲ្យពលត្រូវអាសេវិតពីឲ្យពលត្រូវតថាគតពលត្រូវនៅសីលាទីគុណសេចក្តីស្អាតបរិសុទ្ធនៅសិលដើម្បីរងាប់នៅពីយ៉ាងណាព្រះអង្គចង់ឲ្យយើងចម្រើនបប្រតិបត្តិឲ្យសិលវិសុទ្ធិស្អាតបរិសុទ្ធអស់ទៅនៃសេចក្តីទុក្ខលែងមានពីដូចព្រះអង្គចង់ចិត្តវិសុទ្ធិសេចក្តីស្អាតបរិសុទ្ធនៅក្នុងចិត្តដែលផុតចាកអំពីអកុសលពេលណាដែលព្រះអង្គទ្រង់បានជ្រាបច្បាស់នៅឈានសមាបត្តិអភិញ្ញាព្រះអង្គត្រាស់ដឹងហើយមានបំណងចង់ទូមាន
សពសត្វទាំងឡាយឲ្យចម្រើនបដិបត្តិឲ្យពលត្រូវនៅចិត្តបរិសុទ្ធផុតចាកអំពីសេចក្តីទុក្ខផ្សេងចាកនៅសេចក្តីទុក្ខឲ្យដូចព្រះអង្គបញ្ញាតិគុណជាបញ្ញាវិសុទ្ធិសេចក្តីស្អាតបរិសុទ្ធដែលព្រះអង្គបានត្រាស់ដឹងនៅក្នុងអរិយសច្ចៈព្រះអង្គជ្រាបច្បាស់នៅសេចក្តីទុក្ខជ្រាបច្បាស់នៅការលះនៅហេតុនាំឲ្យកើតទុក្ខព្រះអង្គជ្រាបច្បាស់នៅព្រះនិព្វានអស់ទៅនៃសេចក្តីទុក្ខនឹងមានដំណើរនៅក្នុងប្រមចរិយធម៌ឬក៏មគ្គប្រកបដោយអង្គ8ដែលអោនទៅព្រះនិព្វានព្រះអង្គចង់ឲ្យយើងចម្រើនបដិបត្តិតាមផ្លូវដែលព្រះអង្គធ្លាប់ចម្រើនបដិបត្តិអញ្ចឹងសាសនានៃព្រះសម្មាសម្ពុទ្ធនេះគឺព្រះអង្គទ្រង់បង្ហាញនៅអំពើទាំងឡាយដែលត្រូវចម្រើនបដិបត្តិទើបអាចពាល់ត្រូវមានបទពិសោធន៍ក្នុងដំណើរនៃជីវិតយើងមានទីពឹងទីរលឹកស្គាល់ខ្លួនយើងដោយសារតែយើងមានសតិមានបញ្ញាស្គាល់នៅព្រះធម៌គឺស្គាល់នៅកាយចិត្តរបស់យើងតែប្រព្រឹត្តទៅមួយថ្ងៃទៅមួយថ្ងៃនេះតើគួរតែធ្វើទុកនៅក្នុងចិត្តនៅអារម្មណ៍ណាដើម្បីជាប្រយោជន៍សេចក្តីសុខសេចក្តីចម្រើនហើយគួរតែលះបង់នៅសភាវៈធម៌ណាដែលនាំឲ្យវិនិច្ឆ័យនាំឲ្យវិនាសដែលមិនជាទីចម្រើនគួរតែលះបង់នៅធម៌ណាដែលធ្វើឲ្យវិនាសមានសេចក្តីទុក្ខដែលប្រព្រឹត្តទៅបន្សល់តែជារៀបជាទីមរណៈសោកសឹកសួលទុក្ខទោមនស្សជាឥតឆ្ងល់ដោយការចម្រើននៃការបដិបត្តិក្នុងការបណ្ដុះនៅសតិនិងបញ្ញាដើម្បីឲ្យពលត្រូវទៅទទួលបាននៅទីពឹងដ៏ប្រសើរហ្នឹងហើយលោហោដល់បានសម្រេចទៅជាអរិយមគ្គអរិយផលនោះឯងយ៉ាងនឹងសាសនានៃព្រះសម្មាសម្ពុទ្ធយោមកណ្ណចាស់គ្រប់ព្រះអង្គឲ្យតែចម្រើនទៅតាមលំដាប់ជាអ្នកមានសិលជាអ្នកមានសមាធិវិបស្សនារមែងនឹងបានបង្អោនទៅក្នុងអរិយមគ្គអរិយផលរូបសាសនារបស់ព្រះអង្គនៅតាំងមាំប្រកបទៅដោយគុណធម៌និងញ៉ាំងអ្នកប្រតិបត្តិនឹងឲ្យសម្រេចនៅក្នុងគុណធម៌ដ៏ពិសេសគឺមគ្គផលនៅមានមគ្គផលនៅមានដំណើរនៃការប្រតិបត្តិដរាបណាព្រះធម៌នៅមានអ្នកចម្រើនបប្រតិបត្តិត្រូវតែសម្រេចនៅមគ្គផលទៅតាមអធិស្ស្រ័យនៃសេចក្តីប្រឹងប្រែងជាយាមប្រតិបត្តិត្រូវតាមតំណងនៃព្រះអរឈាននឹងមានពុំគិតថាអូសម័យនេះអត់ព្រោះឈាននេះទោះបីជាព្រះសម្មាសម្ពុទ្ធត្រាស់ដឹងក្តីព្រះសម្មាសម្ពុទ្ធមិនត្រាស់ដឹងក្តីឈានសមាបត្តិនេះមាន
ព្រោះពេលដែលព្រះអង្គសាងពុភ្នោះទៅសម័យនោះអាឡារៈរបស់ឧត្តកៈរបស់សិទ្ធិជាអ្នកសម្រេចទៅឈានសមាបត្តិមានអភិញ្ញានៅលោកីនឹងបាទយ៉ាងនៅតាំងមាំឲ្យតែយើងមានសិលស្អាតបរិសុទ្ធមានវត្តប្រតិបត្តិនៅតបៈធម៌ចម្រើនបប្រតិបត្តិទៅរមែងនឹងបានសម្រេចនៅគុណធម៌នេះហើយវិបស្សនានេះតតែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងបើមិនមានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងទេមគ្គប្រកបដោយអង្គ8ដែលប្រព្រឹត្តទៅក្នុងវិបស្សនាលោកយៈអោនទៅលោកុត្តរៈនេះមិនមានទេតតែមានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងទៅមានបានព្រះអង្គទ្រង់ត្រាស់ដឹងទៅបង្ហាញនៅអនុស្ស័យកិលេសចឹងហើយបានពេលដែលព្រះអង្គជួបអឡារៈរបស់ឧត្តកៈរបស់ព្រះអង្គបានសម្រាប់នៅឈានសមាបត្តិក៏ឈានសមាបត្តិនឹងអភិញ្ញាផងព្រះអង្គត្រិះរិះពិចារណាទៅថាទោះបីជាអរូបសមាបត្តិដ៏ល្អិតនេវសញ្ញានីសញ្ញាប៉ុន្តែបើនៅមានសញ្ញានៃចាំនៅវេទនាដោយការតតែងកើតឡើងអំពីសង្ខារទេម្ល៉ោះហើយត្រូវតែមានកំណើតនឹងកើតទៀតមិនទាន់អស់ទេមិនដល់ទីរំលឹកទុកពូលគឺព្រះនិព្វានទេម្ល៉ោះហើយបានព្រះអង្គត្រិះរិះពិចារណានឹងក៏ឃើញនៅសភាពដ៏ល្អិតនៃឈានសមាបត្តិជាពិសេសនៃវសញ្ញានីសញ្ញាដ៏ល្អិតសុខុមទោះបីជានៅតិចតួចយ៉ាងណាក៏ដោយក៏នៅបង្កនៅក្នុងភពធ្វើឲ្យមានកំណើតតែមានជាតិកើតឡើងមានជ្រាបជាតិមរណៈលោកហើយក៏ព្រះអង្គទេសរិទ្ធិចារណាតោផ្លូវនេះមិនទាន់ទលត់ទុកទេបានព្រះអង្គធ្វើនៅទុក្ករកិរិយាដើម្បីទេសរិទ្ធិចារណានៅក្នុងវិបស្សនានឹងក្នុងបស្សនាទីបំផុតបស្សនាញាតរបស់ព្រះអង្គកើតឡើងរលាស់ចោលនៅក្នុងសង្ខារធម៌កាន់ជាប់នៅក្នុងអារម្មណ៍ព្រះនិព្វានដោយកម្លាំងនៃអរិយមគ្គកើតឡើងអរិយផលកើតឡើងរលាស់ចោលនៅក្នុងសង្ខារកាន់ជាប់អារម្មណ៍ព្រះនិព្វានជាអសង្កតធម៌អត់មានបច្ច័យតតែងរលាស់ហើយបើអវិជ្ជាតណ្ហានឹងរលត់ទៅមិនមានហេតុបច្ច័យដើម្បីតតែងនៅក្នុងនាមរូបនៅក្នុងខណ្ឌ5បន្តទៅក្នុងភពតទៅទៀតឡើយតើព្រះអង្គទ្រង់បានប្រកាសបានសម្រេចនៅក្នុងគុណធម៌នៃថ្ងៃ15កើតខែពិសាញាគុណធម៌ដែលត្រូវសម្រេចយ៉ាងណាពធទាំងឡាយនេះដែលព្រះអង្គទ្រង់បានត្រាស់ដឹងហើយព្រះអង្គទ្រង់សម្ដែង45ព្រះវស្សានេះដើម្បីសម្រេចដល់ពពួកឧបតិតញ្ញូបុគ្គលវិបច្ចេតញ្ញូបុគ្គលច្រើនណាស់ប៉ុន្តែយើងនៅពេលនោះមិនដឹង
ដល់ឡាយលវលធ្វើអីខ្ញុំហ្នឹងហ្នឹងបានជាអត់បានតន់ជួន3បានតន់ក៏ដោយប៉ុន្តែជួនតាលទៅកើតជាសัตว์នេះសัตว์នោះផងហ្នឹងរួមកាលទៅបានជាមនុស្សមច្ឆាតតិក្នុងទៅទៀតផងដល់តែពួកកិលេសបាបពធអសលនឹងវារងខ្លាទៅសតិនិងបញ្ញានេះកើតឡើងវាបន្សល់ទុកនៅក្នុងសទ្ធំក្នុងដួងចិត្តរបស់យើងក៏ឆាប់រលឹកឃើញនឹងលើយណាយជាមួយនឹងពួកអកុសលជាមួយនឹងកិលេសនឹងទៅយើងមកចម្រើនមកបប្រតិបត្តិដល់ទៅចម្រើនបប្រតិបត្តិនៅពេលនេះម្ល៉េះហើយសទ្ធំរបស់យើងនេះអត់តន់ភ្លាវខ្លាបាទអ្នកកិលេសនឹងវាឃ្លាវខ្លាជាងម្ល៉េះហើយកិលេសដែលឃ្លាវខ្លាជាងពួកអកុសលនឹងឃ្លាវខ្លាជាងយើងធ្វើឲ្យយើងនឹងឯងពិបាកក្នុងការទប់ទល់ណាស់មកភ្នែនទៅមកភ្នែនយើងភ្នែនទៅមកភ្នែនយើងកាលមួយម៉ោងហ្នឹងទប់យោះទប់ឡើងស្ងប់បាន10នាទីណាទប់យោះទប់ឡើងហ្នឹងបាន5នាទីតែយើងជុំផ្លាស់ក៏បានច្រើនអញ្ចឹងទៅណាទៅតាមអធិស្ឋានប៉ុន្តែចេះតែបដោះទៅយើងឧបាយនេះណាតាន់នៅមានព្រះសទ្ធំរបស់អង្គព្រះសម្មាសម្ពុទ្ធក៏យើងប្រាថ្នាដើម្បីនឹងរួចចាក់នៅសេចក្តីទុកផ្លូវនេះជាផ្លូវមូលតែមួយជាផ្លូវប្រព្រឹត្តទៅជាទិសរួចចាក់អំពីភ័យផ្លូវនឹងឯងហើយជាផ្លូវប្រព្រឹត្តទៅដើម្បីខ្សែមចាក់នៅសេចក្តីទុកដល់បុគ្គលណាដែលប្រាថ្នារួចចាក់ទុកពោលគឺព្រះនិព្វានអ្នកអិតរេអ្នកលោកថាអត់មានផ្លូវដតីទេណាអត់មានផ្លូវដតីទេចឹងហើយបានលោកប្រើប្រយោគខ្លះមានសេចក្តីឧបមាថាអ្នកទាំងឡាយបើមានផ្លូវដតីណាដែលត្រូវឲ្យគេវាយមកព្រឹកនឹងឯងប្រមាណ300ចាក់300លំពេងថ្ងៃត្រង់ចាក់300លំពេងល្ងាចចាក់300លំពេងនឹងឲ្យចាក់នឹងចាក់ឯង100ឆ្នាំនោះអ្នកឯងគួរឲ្យគេចាក់ទៅណាហើយ100ឆ្នាំបើសិនណាបើបានទីបំផុតគ្រប់100ឆ្នាំដល់គេចាក់នឹងឯងបានសម្រេចនៅព្រះនិព្វានព្រះអង្គថាតែឯងឲ្យគេចាក់ទៅបសើជាងកើតស្លាប់កើតស្លាប់វិលទៅក្នុងសង្សារវដ្ត្លត់សតិទៅកើតអបាយនរកប្រែតទេរឆានអសូរកាយអស់អនេកជាតិប៉ុន្តែអ្នកអ៊ីតរេអ្នកលោកថាអត់មានទេអត់មានផ្លូវហ្នឹងទេហ្នឹងហើយមានតែការអប់រំចិត្តទៅតាមមគ្គប្រកបដោយអង្គ8ឬក៏5អចរិយធម៌គឺសិលសមាធិនិងបញ្ញាព្រះអង្គរកទៅមានតែផ្លូវនឹងមួយអ្នកអ៊ីតរេអ្នកអត់មានផ្លូវដល់ទីទេអញ្ចឹងយាទយោមអុយមកណែនមកណែនហ្នឹងបើមិនពិបាកស្មើនឹងគេចាក់បាច់300លំពេងទេមិនស្មើមួយលំពេងផងខ្ញុំហ្នឹងហ្នឹងហើយទៀតព្រមអុយទៀតទៅទៀតប្រសើរជាងហ្នឹងហើយអារម្មណ៍ទីដតីដែលចម្រើនទៅដោយអកុសលហ្នឹងជាយាមដោះតិចដងតិចដងឲ្យចិត្តនឹងឲ្យសុបាយសុបាយ
ជាមួយនឹងវត្តប្រតិបត្តិដែលលោកឈ្មោះថាធម្មឆន្ទៈហ្នឹងនៅធម្មឆន្ទៈហ្នឹងរីករាយទៅបីបានតិចបានច្រើនរីករាយនៅអវ័យដែលយើងខិតខំប្រឹងប្រែងចម្រើនអប់រំហ្នឹងឥឡូវនេះថ្ងៃទី5ហើយខ្ញុំយ៉ាងណាបានឈូដៃឈូជើងតិចហើយណោះឈូដៃឈូជើងតិចហើយស្អែកហ្នឹងកាន់តែឈូមែនតើណាបងថ្ងៃទី6ខ្ញុំយ៉ាងណាដល់ថ្ងៃទី7ឈូមែនតើណាណោះឈូមិនវិច្ចវិច្ចទៅផ្ទះឲ្យឈូមែនតើណាអឺណងៃណាថ្ងៃនេះគាត់ឈូតិចតួចទេចឹងឲ្យមានសេចក្តីព្យាយាមបត្រេកអរអនុមោទនាណាសម្រាប់កណ្ដាលម្ចាស់គ្រប់ព្រះអង្គយត់យោមដែលមកស្វែងយល់សិក្សានៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធផ្នែកបប្រតិបត្តិនេះអ្នកដែលមានឧបនិស្ស័យនឹងតិចតួចណាស់យត់យោមតិចតួចណាស់លោកព្រាបតាដូចជាស្នែងគោអញ្ចឹងណាបងអ្នកដែលមិនមានឧបនិស្ស័យនឹងដូចរោមគោអញ្ចឹងញោមឡើយបើមានឧបនិស្ស័យទៅទៅដូចទុកឧបៈចឹងណាចេះតែព្យាយាមបដោះតិចម្ដងតិចម្ដងនេះហើយជាវត្តប្រតិបត្តិដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សរសើរនៅបប្រតិបត្តិតពោជាការបូជាដ៏ដងឧត្តមចំត្រង់បតីរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គមានបំណងទុកបីជាព្រះអង្គគង់នៅក្ដីនឹងព្រះអង្គទ្រង់សរសើរនៅបប្រតិបត្តិបូជាមិនសរសើរប្រមាណទេអមិសបូជានោះគឺបប្រតិបត្តិបូជានេះបានទទួលនៅអរិយសច្ចៈជាក្លំនៃពធជាវិមុតសុខជាសុខក្នុងការរួចចាកនៅសេចក្តីទុក្ខទាំងពួងបានដោយអំណាចនៃគុណធម៌នៃសេចក្តីប្រឹងប្រែងជាយាមរបស់កណ្ដាលម្ចាស់គ្រប់ព្រះអង្គលោកយាទអសូមព្រះធម៌នៃការត្រាស់ដឹងរបស់អង្គព្រះសម្មាសម្ពុទ្ធជាធម៌ដ៏បរិសុទ្ធជាធម៌ដ៏តិជាឆាប់បានប្រដិស្ថានទុកនៅក្នុងដួងចិត្តរបស់យាទយោមកណ្ដាលម្ចាស់គ្រប់ព្រះអង្គហើយដើម្បីផ្សេងចាក់នៅសេចក្តីទុកដើម្បីរំលត់បង់នៅភ្លើងទុកភ្លើងកិលេសនឹងដើម្បីសម្រេចនូវគុណធម៌ជាន់ខ្ពស់បានជាឧបនិស្ស័យជាបច្ច័យដើម្បីឆាប់រួចចាកនៅសេចក្តីទុក្ខគ្រប់ព្រះអង្គគ្រប់គ្នាទាំងសូមអនុមោទនា